អាយ៉ាស្ងាត់ស្ងាត់យន្តហោះចម្បាំងផាឡាត់ក្នុងស្រុកជាលឿងដម្បងរបស់កូរ៉េខាងត្បូងបានសាឡបងហោះហើរដល់ជោគជ័យហើយទីភ្នាក់ងារការពិជាតិបាននិយាយថាយន្តហោះផាឡាត់ក្នុងស្រុករបស់កូរ៉េខាងត្បូងបានបំពេញការហោះហើរសាឡបងលើកដម្បងដល់ជោគជ័យនៅថ្ងៃទី19ខែកក្កដាចੰពោះមានការជំរុញឲ្យជំនួយយន្តហោះយុធាវ័យចំណាស់ក្នុងពីលប្រជុំមុខនៃការគម្រោងកម្ពុជានៅក្លឿអ៊ែនិងមីស៊ីលពីប្រទេសចិត្តខាងកូរ៉េខាងជើង យន្តហោះចំនួនក្រោយនិងអភិវឌ្ឍដោយក្រុមហ៊ុន Korea Neurospace Industry ហៅកាត់ថា Kia នៅក្នុងគម្រោងមួយផ្នែកដែលគ្រប់គ្រងដោយប្រទេសឥណ្ឌូនេស៊ីត្រូវបានរចនាឡើងជាជំរឹះដែលមានដំឡែកថោកជាងនិងមិនសូវបំបញ្ង្កាយដើម្បីជាជំរឹះផ្សេងជំនួសយន្តហោះ F35 ផលិតដោយសហរដ្ឋអាមេរិកដែលមានដំឡែកថ្លៃហើយដែលកូរ៉េខាងត្បូងពឹងផ្អែកខ្លាំងរដ្ឋបាលកម្ពុជា រដ្ឋកម្មការពិជិតបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាយន្តហោះគំរូដែលមានឈ្មោះថា KF21 បានហោះហើរលើមេឃនៅម៉ោង3:40នាទីរសៀលពីមូលដ្ឋានតបអាកាសក្នុងទីក្រុងសាឆឿនភីអាគនីហើយបានហោះប្រហែល30នាទីយន្តហោះថ្មីនេះប្រឈមនឹងការសាកល្បងបន្តទៀតរហូតដល់ឆ្នាំ2026នៅពេលដែលការផលិតទ្រង់ទ្រាយធំនឹងចាប់ផ្តើម ក្ររខ័នតបូងបានបង្ហាញគំរូដំងដំបងនៃយន្តហោះ KF21 កាលពីខែមីនាឆ្នាំមុនដោយសារតើយន្តហោះនេះជាឆ្អឹងខ្នងនៃពីអនាគតនៃกองតពអាកាសរបស់ខ្លួននឹងជាជំហានឈពោះទៅរកអាកិរិយភាពយុទ្ធាការន្តេខ្លាំងសម្រាប់សម្ព័ន្ធមិត្តអាមេរិកនៅអាស៊ីខាងជើងនៅឆ្នាំ2014ក្ររខ័នតបូងនៅឥណ្ឌូនេស៊ីបានប្រមព្រៀងរួមគ្នាអំពីវត្តយន្តហោះនេះក្នុងគម្រោងមួយដែលមានតម្លៃ 8.1ទ្រីលានវ៉ុនឬស្មើនឹង6,100ពាន់ដុល្លារដោយទីក្រុងសាក់កតាយល់ព្រមចំណាយ1ភាគ5នៃការចំណាយទាំងអស់ក៏ប៉ុន្តែក្នុងឆ្នាំ2018ឥណ្ឌូនេស៊ីបានស្វ័យរើការចរចាឡើងវិញលើកិច្ចព្រមព្រៀងនេះដើម្បីបន្ធូរបន្ថយសម្ពាធ លើតុនបំរុងរបស់ប្រទេសខ្លួនហើយក្រោយមកក៏បានស្នើឲ្យបង់ចំណែករបស់ខ្លួនក្នុងទ្រង់នៃការដកដូរតំណែងដោយមិនប្រាលុយ ಮಂತ್ರಿ មនៈបាននិយាយថាប្រទេសទាំងពីរបានព្រមព្រៀងការពិខារវិជ្ជាថាទីក្រុងសាកតានិងរក្សាការសន្តិយារបស់ខ្លួនក្នុងការបង់20%នៃតម្លៃដើមនៃការអភិវឌ្ឍរួមគ្នាការទូតត ជាទំណែងសម្រាប់1ភា3នៃចំណាយរបស់ខ្លួនទូបីចំពោះគេມັນតวนមានការកែសម្រួលកិច្ចសន្យាផ្លើការក៏ដែរចំពោះអត្តបទព័រមិននេះសូមបញ្ចប់តែប៉ុនេះសូមអរគុណសូមគោរពលា